អ៊ុងមៀងគឺជាមនុស្សដែលស្មោះត្រង់បដូរផ្ដាច់និងក្លាហានជាងគេក្នុងចំណោមយុទ្ធកជនរបស់ខ្ញុំគាត់បានចូលធ្វើទាហានទាំងវ័យក្មេងខ្ចីនៅឆ្នាំ1939ក្នុងកងទ័ពបារាំងនៅពេលដែលប្រទេសនេះត្រូវចូលធ្វើសង្គ្រាមជាមួយប្រទេសអាល្លឺម៉ង់ហ៊ីតលែរបន្ទាប់ពីការចុះហត្ថលេខាបញ្ចប់ចំនួននៅខែមិថុនាឆ្នាំ1940គាត់បានសុំចូលកងទ័ពដឹកគោលនិយមនិងបានចូលរួមធ្វើយុទ្ធនាការដ៏ត្រចះត្រចង់មួយជាពិសេសនៅប៊ីហាកេមតំបន់មួយនៅប្រទេសលីប៊ីក្រោមបញ្ជាការរបស់ឧត្តមសេនីយ៍កូនិចត្រូវចាប់ជាឈ្លើយសឹក2ដងដោយពួកអាល្លឺម៉ង់លើកទី1នៅប្រទេសបារាំងលើកទី2នៅប្រទេសលីប៊ីគាត់តែងតែសម្រេចជោគជ័យក្នុងការរត់គេចខ្លួនជារៀងរាល់លើកនៅឆ្នាំ1953ពេលដែលប្រទេសបារាំងផ្ទេរអំណាចខាងយោធាថ្វាយមកព្រះមហាក្សត្រប្រទេសកម្ពុជាវិញអ៊ុងមៀងបានក្លាយទៅជានាយកទាហាននៃកងទ័ពខេមរៈភូមិន្ទនិងបានបម្រើក្រោមបញ្ជាការព្រះអង្គម្ចាស់ស៊ីសុវត្ថិមេធាវីជាសេនានុពន្ធយោធានៅស្ថានទូតកម្ពុជាប្រចាំក្រុងប៉ារីសគាត់បានស្ថិតនៅប្រទេសបារាំងរហូតដល់ថ្ងៃទី13ខែមិនិលឆ្នាំ1970ជាថ្ងៃដែលគាត់បានអមដំណើរខ្ញុំទៅក្រុងមូស្គូពេលដែលខ្ញុំត្រូវចរចាជាមួយរដ្ឋាភិបាលសូវៀតស្ដីពីជំនួយសេដ្ឋកិច្ចនិងយោធាថ្មីថ្មីទៀតនៅថ្ងៃទី18ខែមីនាឆ្នាំ1970រហូតដល់ជ័យជំនះរបស់រណសិរ្សរួបរួមជាតិកម្ពុជានៅខែមេសាឆ្នាំ1975អ៊ុងមៀងក៏ដូចជាមេកោយរបស់គាត់ស៊ីសុវត្ថិមេធាវីដែរនៅតែតាមបម្រើខ្ញុំជានិច្ចនៅទីក្រុងប៉េកាំងជាទីដែលខ្ញុំគង់នៅជាមួយភក្តីភាពមួយនឹងការលះបង់មួយគួរឲ្យយកគំរូនៅខែធ្នូឆ្នាំ1975ក្រោមបញ្ជារបស់អៀងសារីព្រះអង្គម្ចាស់មេធាវីបានយាងត្រឡប់មកប្រទេសកម្ពុជាវិញដែល2ទៅ3ខែក្រោយមកព្រះជាយារបស់ព្រះទ្រង់ណាណែតជាបងស្រីច្បងរបស់មហេសីខ្ញុំក៏មកតាមដែរនៅប្រទេសកម្ពុជាខ្ញុំមិនដែលបានជួបអ្នកទាំងពីរនេះឡើយពួកគេបានបាត់ខ្លួនទាំងអស់ក៏ប៉ុន្តែអង្គមៀងដឹងថាអៀងសារីនិងបនរបស់គាត់បានចាត់ទុកអ្នកទាំងនោះជាសត្រូវស្លាប់រស់ម្នាក់ដែលមានតម្លៃស្មើនឹងការកាត់សេចក្តីប្រហារជីវិតដែរអញ្ចឹងហើយបានជាក្នុងរយៈពេល5ឆ្នាំការតស៊ូប្រឆាំងចក្រពត្តិនិយមរបស់យើងអង្គមៀងបានរិះគន់នឹងគំនិតប្រឆាំងសីហនុនិយមរបស់អៀងសារីនិងពួកយុទ្ធកជនរបស់គាត់នៅទីក្រុងប៉េកាំងជាចំហដែលសបាយនឹងធ្វើឲ្យគាត់ឈឺចាប់ដោយនិយាយគ្មានគិតចំពោះមុខគាត់នៅពាកមូលបង្កាច់នឹងការចាត់ប្រកាន់ផ្សេងផ្សេងប្រឆាំងនឹងខ្ញុំនិងរបបខ្ញុំក្នុងទសវត្ស50និង60អ៊ុងមៀងបានឈ្លោះគ្នាជាមួយអៀងសារីនិងចាប់ផ្ដើមជជែកប្រកែកគ្នាខ្លាំងៗជារឿយៗគាត់ឈានរហូតដល់បដិសេធមិនគោរពអៀងសារីជួនប្រសិទ្ធគៀបឈុនជួនមុំនិងមិនព្រមចាប់ដៃពួកអ្នកទាំងនេះផងដែរដោយគ្រួសាររបស់គាត់ស្ថិតនៅទីក្រុងប៉ារីសអ៊ុងមៀងអាចដឹងតាមរយៈអត្ថបទផ្សេងផ្សេងរបស់សារព័ត៌មានបារាំងដែលក្រោយថ្ងៃទី17ខែមេសា1975បានរៀបរាប់យ៉ាងសម្បូរបែបអំពីអំពើសាហាវយង់ក្នុងរបស់ខ្មែរក្រហមនិងការសម្លាប់របៀបជាក្បួននៅពួកនិយមលន់នល់ទាំងអស់និងពួកសីហនុនិយមផងដែរដូច្នេះអង្គមៀងដឹងពីអ្វីដែលគាត់ត្រូវកំណត់ក្នុងចិត្តរួចមកហើយក៏ប៉ុន្តែនៅពេលត្រឡប់ថ្ងៃទី30ខែធ្នូ1975គឺមួយថ្ងៃមុនការចេញដំណើររបស់យើងទីក្រុងភ្នំពេញគាត់បានទូលខ្ញុំថាព្រះករុណាជាអម្ចាស់ជីវិតរបស់ខ្ញុំ
ខ្ញុំបានលះបង់ថ្វាយសម្ដេចតាំងពីយូរយារមកហើយព្រះអង្គបានសម្រេចព្រះទ័យយាងទៅគង់នៅជាមួយខ្មែរក្រហមវិញព្រះអង្គបានបន្ទូលថាព្រះអង្គមានករណីយកិច្ចត្រូវធ្វើដូច្នេះពីព្រោះប្រទេសកម្ពុជាជាមាតុភូមិរបស់ព្រះអង្គពិតហើយខ្ញុំមានហេតុផល2ក្នុងការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញជាមួយព្រះអង្គទី1ពីព្រោះខ្ញុំជារាជករៈហើយទូនីតិរបស់ខ្ញុំគឺត្រូវស្ថិតនៅជាប់ជាមួយព្រះអង្គជានិច្ចខ្ញុំត្រូវធ្វើអ្វីៗទាំងអស់ដើម្បីធានាសន្តិសុខថ្វាយព្រះអង្គហើយទី2ពីព្រោះប្រទេសកម្ពុជាក៏ជាមាតុភូមិរបស់ខ្ញុំដែរខ្ញុំមានបំណងទៅរស់នៅនិងស្លាប់នៅប្រទេសកម្ពុជាដោយព្រះអង្គដែរកាលមុននៅក្រុងប៉ារីសជាទីដែលខ្ញុំឈប់សំចតក្នុងឱកាសនៃដំណើររបស់ខ្ញុំទៅកាន់ទីក្រុងញូវយ៉កនៅខែកញ្ញាឆ្នាំ1975ដើម្បីបំពេញក្នុងបេសកកម្មមួយនៅអង្គការសហប្រជាជាតិនោះលោកស្រីអងមៀងដែលជាស្ត្រីបារាំងម្នាក់ប្រកបដោយលក្ខណៈគួរឲ្យចូលចិត្តនិងមានចិត្តស្មោះស្ម័គ្រចំពោះមាតុភូមិរបស់ប្តីនាងបានទូលជម្រាបខ្ញុំថាព្រះករុណាជាអម្ចាស់ស្វាមីដ៏កំសត់របស់ខ្ញុំកើតទុកយ៉ាងខ្លាំងដោយដឹងថាព្រះអង្គពុំមានព្រះរាជហឫទ័យនាំគាត់ទៅប្រទេសកម្ពុជាជាមួយព្រះអង្គសម្ដេចជាម្ចាស់អម្ចាស់រូបខ្ញុំព្រះអង្គផ្ទាល់នឹងលក់ចោលដោយតម្លៃថោកថោកនៅរបស់របរទាំងអស់ដែលខ្ញុំមាននៅទីនេះហើយខ្ញុំនឹងធ្វើដំណើរទៅទីក្រុងភ្នំពេញដែរដើម្បីបម្រើព្រះអង្គជាមួយនឹងគាត់ព្រះអង្គច្បាស់ជាជ្រាបហើយថាកូនស្រីខ្ញុំម្នាក់ក្នុងចំណោមកូនស្រីទាំងអស់របស់ខ្ញុំបានរៀបការជាមួយសមាជិកម្នាក់នៃរណសិរ្សរួបរមជាតិកម្ពុជាហើយថានាងបានត្រឡប់ទៅប្រទេសកម្ពុជាវិញជាមួយស្វាមីរបស់នាងតាំងពី2ទៅ3ខែមកហើយកូនដតៃទៀតរបស់ខ្ញុំសុទ្ធតែចាត់ទុកខ្លួនឯងជាខ្មែរទាំងអស់ហើយចង់ត្រឡប់ទៅរស់នៅប្រទេសយើងដែរនេះជាការរៀបរាប់ដែលនាំឲ្យស្រងេះស្រងោចលោកស្រីអងមៀងបានមានប្រសាសន៍ទៀតថាប្រទេសយើងនោះគឺសម្រាប់សម្គាល់ប្រទេសកម្ពុជាអងមៀងបានមកមុនប្រពន្ធនិងកូនៗរបស់គាត់ដោយបានចាក់ចេញជាមួយខ្ញុំមកប្រទេសយើងនៅថ្ងៃទី31ខែធ្នូឆ្នាំ1975រួមដំណើរជាមួយខ្ញុំគឺមានបុត្រីរបស់ខ្ញុំបុតុមបុផាស្វាមីរបស់នាងលោកអនុសេនីយ៍ឯកអាកាសយាននិកសុផុត្រានិងបុត្រាបុត្រីរបស់អ្នកទាំងពីរដែលបានទទួលគុណប្រយោជន៍ពីការស្នាក់អាស្រ័យដ៏សប្បុរសរបស់លោកទីតូនៅប្រទេសយូហ្គោស្លាវីក្នុងរយៈពេល2ឆ្នាំនៅក្រុងភ្នំពេញអង្គមៀងបានទូលខ្ញុំថាបើសិនជាថ្ងៃណាមួយពួកខ្មែរក្រហមរករឿងធ្វើបាបខ្ញុំគាត់នឹងមិនរុញរាប្រយុទ្ធតទល់នឹងពួកនោះឡើយខ្ញុំបានមានបន្ទូលទៅតបគាត់វិញថាខ្ញុំបារម្ភពីគាត់ខ្លាំងជាងបារម្ភពីរូបខ្ញុំផ្ទាល់ទៅទៀតនៅចន្លោះខែមករានិងខែមីនា1976ដោយសង្កេតឃើញទុក្ខវេទនាដែលពុំអាចអត់ទ្រាំបានរបស់ប្រជាជនយើងនឹងការប្រមាថមាក់ងាយដែលពួកខ្មែរក្រហមធ្វើមកលើខ្ញុំអង្គមៀងបានទូលប្រាប់ខ្ញុំដោយត្រង់ត្រង់នៅចំពោះមុខគណៈភិបាលខ្មែរក្រហមឈុនហៃថាគាត់យល់ព្រមទាំងស្រុងយល់ស្របទាំងស្រុងចំពោះការសម្រេចព្រះទ័យលាលែងពីតំណែងរបស់ខ្ញុំក្រោយខែមករាឆ្នាំ1976នៅពេលដែលគេដកហូតសិទ្ធិជាមូលដ្ឋានទាំងអស់របស់ខ្ញុំតាមរយៈការដាក់ទណ្ឌកម្មហើយដែលពួកបរទេសក្នុងពិភពលោកទាំងមូលនិងសារព័ត៌មានលោកខាងលិចដំណឹងសួរពីជោគវាសនាដែលត្រៀមបំរុងសម្រាប់ខ្ញុំនៅក្រុងភ្នំពេញដោយពួកខ្មែរក្រហមនោះអង្គមៀងបានទូលស្នើខ្ញុំសុំការអនុញ្ញាតរត់ភៀសខ្លួននិងរត់ចេញពីទ្រង់មាសរបស់យើងដើម្បីសាកល្បងចាក់ចេញពីប្រទេសកម្ពុជានិងប្រកបប្រកាសប្រាប់ពិភពលោកឲ្យដឹងពីរឿងរបស់ខ្ញុំព្រះករុណាជាម្ចាស់ព្រោះថាព្រះអង្គកំពុងមានគ្រោះថ្នាក់រហូតដល់ប្រជជនហើយក្នុងពេលនេះ
ខ្ញុំបានសាកល្បងពិចារណាពីសម្ដីរបស់រាជការៈរបស់ខ្ញុំដែលក្នុងចន្លោះពេលនោះបានក្លាយទៅជាអ្នកថែសួនច្បារនិងជាអ្នកដាំផ្កាអឺគីដេនៅព្រះបរមរាជវាំងមានជាទីស្រឡាញ់កុំស្មានថាអ្នកអាចគេចចេញពីពួកខ្មែរក្រហមងាយស្រួលដូចអ្នកគេចពីពួកអាឡឺម៉ង់ក្នុងសម័យសង្គ្រាមលោកលើកទី2នោះម្យ៉ាងទៀតអ្នកមានបំណងជួយស្រោចស្រង់ជីវិតខ្ញុំគឺអ្នកនឹងធ្វើឲ្យសេចក្តីស្លាប់របស់ខ្ញុំកាន់តែមានដំណើរមកដល់យ៉ាងលឿនដោយសារអ្នករត់គេចខ្លួនពីគុកបច្ចុប្បន្នរបស់យើងព្រោះថាពួកខ្មែរក្រហមនឹងមិនភ្លេចចោតប្រកាន់ខ្ញុំថាជាអ្នកបញ្ជាឲ្យអ្នករត់ភៀសខ្លួនឡើយដោយដឹងពីការតស៊ូស្លាប់រស់ដាច់ខាតរបស់អ្នកចំពោះរូបខ្ញុំពួកមេដឹកនាំរបស់យើងនឹងមិនជឿសោះថាអ្នកអាចមានគំនិតក្នុងការរត់គេចខ្លួននេះមានជាទីស្រឡាញ់កុំចាក់ចែងពីព្រះបរមរាជវាំងអីខ្ញុំបង្គាប់អ្នកដូច្នេះហើយខ្ញុំក៏សូមអង្វរក៏អ្នកដែរមានពុំបានសច្ចាថាគាត់នឹងគោរពធ្វើតាមខ្ញុំឡើយគាត់នៅតែស្ដាប់វិសុបរទេសមាននីជប៉ុនអូស្ត្រាលីអាមេរិកដដែលក្នុងគោលបំណងចង់ដឹងពិភពលោកបកស្រាយពីភាពស្ងាត់ស្ងៀមដ៏ធ្ងន់ធ្ងរនិងដ៏គួរឲ្យព្រួយបារម្ភដែលគ្របដណ្ដប់មកលើឈ្មោះរបស់សីហនុយ៉ាងដូច្នេះយ៉ាងដូចម្ដេចខ្លះតាំងពីថ្ងៃបន្ទាប់នៃការលាលែងពីតំណែងជាប្រមុខរដ្ឋរបស់ខ្ញុំនៅខែមេសាឆ្នាំ1976មកនៅក្រុងប៉េកាំងចន្លោះខែមីនាឆ្នាំ1970និងខែមេសាឆ្នាំ1975ខ្ញុំបានមានបន្ទូលរួចមកហើយថាពួកខ្មែរកុម្មុយនីសក្មេងៗចូលចិត្តបរិហារឫសគល់របបចាស់របស់ខ្ញុំណាស់ក្នុងគោលបំណងធ្វើឲ្យមានក្តៅក្រហាយក្នុងចិត្តនៅចន្លោះខែមេសាឆ្នាំ1976និងខែមេសាឆ្នាំ1977បត្រាផ្ទាល់របស់ខ្ញុំណរោត្តមណរិទ្ធិពងនិងបងប្អូនជីដូនមួយរបស់ទ្រង់ស៊ីសុវត្ថិចត្រាបានស្នងចំនួនពួកខ្មែរកុម្មុយនីសក្មេងៗនៅក្រុងប៉េកាំងដើម្បីធ្វើទារុណកម្មផ្លូវចិត្តអង្មៀងជាបន្តទៀតទាំងយប់ទាំងថ្ងៃពួកគេបានជេរប្រមាថរបបរាជាធិបតេយ្យខ្មែរនិងរបបខ្មោចរបស់ខ្ញុំនៅមុខអង្មៀងគ្មានឈប់ឈរក្នុងពេលទទួលទានកតាហាក្នុងបន្ទប់បាយរួមនៅជាន់ផ្ទាល់ដីខ្ញុំសោយក្រយាស្ងោយជាមួយមហេសីខ្ញុំព្រះមេដាក្មេកនិងព្រះមាតុច្ឆាខ្ញុំនៅជាន់ទី1ពួកគេបានបន្តជេរប្រមាថរហូតមកដល់ក្រឡាបន្ទំរបស់ខ្ញុំជាទីដែលមនុស្សនិយាយស្ដីច្រងែងច្រងាងទាំងពីរនាក់នេះបានសម្រុកចូលមកនៅពាក់កណ្ដាលអត្រីតប៉ុន្តែវាមានអ្វីដែលអាក្រក់នឹងដែលផ្ដល់គ្រោះថ្នាក់ជាងការធ្វើបាបខាងផ្លូវចិត្តនោះទៅទៀតរៀងរាល់លើកដែលអ្នកទាំងពីរឃើញកម្មាភិបាលឈនហៃឬខ្មែរក្រហមឯទៀតដើរមកក្បែរបន្ទប់របស់ពួកគេអ្នកទាំងពីរដែលជាអ្នកស្ងោចសរសើរពលពតអៀងសេរីបានស្រែកថាអង្គមៀងជាភ្នាក់ងារម្នាក់របស់ CIA អាមេរិកាំងនិងរបស់អង្គភាពចារកម្មនិងប្រឆាំងចារកម្មរបស់បារាំងហើយថាអង្គមៀងនេះសំតែកប់ទាំងរស់ដើម្បីធ្វើជាជីសម្រាប់កសិកម្មខ្មែរក្រហមទេការបរិហារដ៏ថោកទាបនេះពុំមែនចូលក្នុងត្រចៀកមនុស្សថ្លង់ម្នាក់ឯណានៅថ្ងៃទី18ខែមេសា1977គឺក្រោយការប្រារព្ធពិធីបុណ្យជាតិរបស់កម្ពុជាហៅថាកម្ពុជាប្រជាធិបតេយ្យមួយថ្ងៃអង្គមៀងបានបាត់ខ្លួនដូចថ្ងៃផ្សេងៗទៀតដែរនៅម៉ោង5ល្ងាចគាត់តែងតែរុញរទេះតូចមួយដែលផ្ទុកកាកសំណល់ផ្ទះបាយចេញពីព្រះរាជវាំងយកទៅចាក់ចោលនៅទន្លេសាបខាងមុខនោះជានិច្ចតាមទម្លាប់ដែលគាត់បានធ្វើដូចរាល់ដងថ្ងៃទី18មេសានេះគ្មានអ្នកណាម្នាក់ជូនដំណើរដើម្បីការពារគាត់ឡើយ
នៅម៉ោង6ល្ងាចយើងនៅរងចាំការវិលត្រឡប់របស់មៀងមកវិញគាត់នៅតែជាមនុស្សដែលគេមិនអាចជំនះបានម៉ោង 6:30 នាទីជាម៉ោងបាយល្ងាចបានកន្លងផុតទៅនៅតែមិនទាន់ឃើញគាត់វិលមកវិញបាយល្ងាចត្រូវរៀបចំរួចជាស្រេចប៉ុន្តែមៀងនៅតែពុំឃើញមកដល់នៅម៉ោង7យប់ខ្ញុំបានបញ្ជូនលេខារបស់មហេសីខ្ញុំគឺលោកស្រីសសៅរុទ្ធទៅសាកសួរឲ្យប្រកាសប្រជាចម្ពោះកម្មាភិបាលយោធាខ្មែរក្រហមម្នាក់ដែលទទួលបន្ទុកការយាមកាមព្រះរាជវាំងដើម្បីជួយស្វែងរកលោកមៀងផងរយៈពេល1ម៉ោងបានកន្លងផុតទៅទៀតប្រហែលជាម៉ោង8យប់កម្មាភិបាលយោធាដែលមានលំដាប់ថ្នាក់ខ្ពស់បង្គួរបានមកដល់គឺគាត់នេះហើយដែលការពីប្រមាណអាទិត្យមុនធ្លាប់បានមកហៅរាជការៈរបស់ខ្ញុំ2ទៅ3ដងដើម្បីធ្វើដំណើរកំសាន្តមួយក្រោមពន្លឺព្រះច័ន្ទជាមួយគាត់ពួកអ្នកភៀសខ្លួនដែលរត់ពីឋានរុករបស់ពលប្រុសបានដឹងមុនគ្រប់គ្នាថាការហៅទៅដើរកំសាន្តមួយនៅពេលយប់មានន័យដូចគ្នានឹងក្រោមដីនៃការសេចក្តីស្លាប់ជាមួយការញញឹមដ៏ស្រស់ស្រាយមួយក៏ដូចជាការសប្បាយរីករាយដោយការផ្ទុះសំណើចឥតអៀនខ្មាស់នោះកម្មាភិបាលនេះបានឲ្យព័ត៌មានយើងថាគេរកពុំឃើញដានលោកអង្គមៀងបន្តិចបន្តួចណាសោះហើយថាមានតែរទេះតូចរបស់គាត់ដែលមានផ្ទុកកាកសំណល់ផ្ទះបាយនៅឡើយប៉ុណ្ណោះដែលគេអាចរកឃើញនៅតាមបណ្ដោយផ្លូវជ្រុងខាងត្បូងនៃបរិវេណខាងក្រៅព្រះរាជវាំងហើយគាត់សន្និដ្ឋានថាស្ទើរតែចេញមិនទាន់ផុតពីព្រះបរមរាជវាំងតាមទ្វារទិសខាងត្បូងផងលោកមៀងបានកិច្ចខ្លួនបាត់លោកស្រីសសៅរុទ្ធបានធ្វើការកត់សម្គាល់ប្រាប់កម្មាភិបាលយោធាផ្លូវទាំងអស់ដែលព័ទ្ធជុំវិញព្រះបរមរាជវាំងសុទ្ធតែមានរនាំងខាំងគ្រប់ផ្លូវវាមិនសមផ្សោះដែលលោកអង្គមៀងអាចឆ្លងកាត់របាំងទាំងនោះផុតពីការរារាំងប្រយ័ត្នបំផុតរបស់កងទ័ពបដិវត្តន៍ខ្មែរក្រហមនោះត្រូវធ្វើខឹងដោយការដៅបញ្ជាក់ដែលគ្មានកោតក្រែងអ្នកណាបន្តិចសោះនេះនៅទីបំផុតកម្មាភិបាលរូបនោះក៏ចោទប្រកាន់មៀងដល់កំសត់តែម្ដងនេះជារឿងមិនគួរឲ្យជឿដែលគេចោទមៀងថា2ទៅ3អាទិត្យមកហើយមៀងបានត្រូវគេឃើញសន្តានាដោយស្និទ្ធស្នាលជាមួយភ្ញៀវបរទេសជាច្រើនអ្នកដែលឡើងគោកនៅក្បែរព្រះបរមរាជវាំងបន្ទាប់ពីដំណើរកំសាន្តមួយតាមនាវាលើទន្លេសាបរួចមកនៅពេលនោះលោកស្រីសសៅរត់បានឆ្លើយសោកសៀតថាតាមពិតពួកភ្ញៀវបរទេសនោះគឺមានតែបណ្ដាមិត្តភ័ក្ដិរបស់អង្គការនិងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យដែលខ្លួនជ្រើសរើសយ៉ាងសម្រាំងតែប៉ុណ្ណោះកម្មាភិបាលនោះមិនបណ្ដោយឲ្យគេធ្វើតល់គំនិតឡើយដោយបានចោទប្រកាន់អង្គមៀងទៀតថាមានវិសុទ្ធទទួលសម្លេងមួយនៅក្នុងបន្ទប់របស់គាត់ដែលអនុញ្ញាតឲ្យគាត់ផ្ដល់នូវព័ត៌មានផ្សេងៗចំពោះបណ្ដាមហាអំណាចបរទេសជាច្រើនដែលជាសត្រូវនឹងប្រទេសយើងខ្ញុំបានស្នើថាសូមឲ្យពួកខ្មែរក្រហមដើររកមើលក្នុងប្រាសាទខេមរិនគ្រប់បន្ទប់ទាំងអស់របស់យើងដោយចាប់ផ្ដើមពីបន្ទប់របស់អង្គមៀងទៅវាជារឿងយ៉ាងគួរឲ្យឆ្ងល់ពួកខ្មែរក្រហមនឹងជិះវៀងមិនដើរឆែករកមើលឡើយទុតុកជាពួកគេអាចរៀបចំលក្ខរបស់នេះក្នុងគៀនកោះណាមួយនៃប្រាសាទខេមរិនឬក្នុងសាព្រះរាជបល្ល័ង្កជាទីដែលខ្ញុំធ្លាប់យាងទៅញឹកញាប់គួសមដើម្បីថ្វាយបង្គំទេវតាថែរក្សាទីនោះហើយរួចទៅពួកគេមកជាចោតប្រកាន់យើងថាជាម្ចាស់នៃវិសុទទួលសម្លេងនោះមិនខានដូច្នេះរឿងរ៉ាវចារកិច្ចនេះបានបញ្ចប់ដោយមិនច្បាស់លាស់ទៅវិញប៉ុន្តែមៀងជាទីស្រឡាញ់របស់ខ្ញុំនៅតែរកមិនឃើញជារៀងរហូតនៅខែមករាឆ្នាំ1979ក្នុងឱកាសនៃការស្នាក់អាស្រ័យរបស់ខ្ញុំនៅទីក្រុងញូវយ៉ក
ជាទីដែលខ្ញុំនឹងធ្វើជាតំណាងកម្ពុជាប្រជាធិបតេយ្យមួយរយៈខ្លីក្នុងកិច្ចពិភាក្សានៅក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិបន្ទាប់ពីការឈ្លានពានប្រទេសរបស់ខ្ញុំដោយកងទ័ពរបស់វៀតណាមនោះខ្ញុំបានទទួលការហៅតាមទូរស័ព្ទដ៏អស់សង្ឃឹមមួយពីលោកស្រីអ៊ុងមៀងដែលរស់នៅទីក្រុងប៉ារីសនាងបានស៊ើបសួររកប្តីរបស់នាងទាំងយំផងថាតើគាត់នៅឯណាព្រោះថាឈ្មោះប្តីរបស់នាងពុំមាននៅក្នុងបញ្ជីឈ្មោះពួកអ្នកហែហមខ្ញុំឡើយខ្ញុំបានបញ្ជាក់ប្រាប់នាងដោយព្រះសូរសៀងមិនប្រកាសក្នុងព្រះតីមួយនិងដោយការរំជួលញាប់ញ័រដែលពិបាកទប់ជាប់មួយថាជាមួយព្រះរាជធីតបដីកូនប្រសាប្រុសរបស់ខ្ញុំគឺលោកអនុស្នេយ៍ឯកសុភត្រាលោកអនុស្នេយ៍ឯកអង្គមៀងបានត្រូវកេនប្រមូលដោយអង្គការហើយបញ្ជូនទៅកាន់សមរភូមិដើម្បីវាយប្រយុទ្ធទល់នឹងអ្នកឈ្លានពានវៀតណាមលោកស្រីអង្គមៀងទំនងជាមិនជឿតាមការបំភ្លឺរបស់ខ្ញុំឡើយ។